បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយថ្ងៃនេះខ្ញុំធ្វើការហោះជាមួយនឹងដ្រូនរបស់យើងជាបន្តទៀតជាមួយនឹងការមើលទេសភាពអឺកម្រិតកាមេរ៉ាលើកនេះថតទៅដល់ 4K បាទអ្នកទាំងអស់គ្នាបាទថតរាល់ដងខ្ញុំថតតែ 2K ទេតែលើកនេះខ្ញុំថត 4K ម្ដងចង់ដឹងទៅសមត្ថភាពដ្រូននេះអេមប៉ុណ្ណា model នេះឈ្មោះថា DJI Mini 3អ្នកទាំងអស់គ្នាបាទហ្នឹងហើយកម្រិតកាមេរ៉ាវាគឺ smooth មែនទែនហើយខ្ញុំហោះកម្ពស់វា200ម៉ែត្រជាងអ្នកនរគ្នាក្បែរ300ម៉ែត្រ270ម៉ែត្រ270ម៉ែត្រតែមើលវានៅ smooth ដដែលហើយចង្ងាយនេះចង្ងាយ500ម៉ែត្រជាងណាគ្នាយើងបាទអ្នកនរគ្នាមើលក្នុងកាមេរ៉ាឃើញរឿងយឺតប៉ុន្តែជាក់ស្ដែងខ្ញុំហោះ sport mode ចឹងវាលឿនអញ្ចឹងគឺលឿនមែនទែនហើយនេះគឺធ្វើការបវល់មុខដ្រូនមកវិញបាទដោយសារយើងចង់ដឹងថាមានការល្អល្អអីអញ្ចឹងណាទី1យើងផលិតជាវីដេអូទី2យើងតេស្តសមត្ថភាពដ្រូនយើងផងសមត្ថភាពនេះបើស្ពេចតាមស្ពេចដែលក្រុមហ៊ុនគេដាក់មកគឺហោះបាន10គីឡូកម្ពស់500ម៉ែត្រប៉ុន្តែជាក់ស្ដែងខ្ញុំមិនហោះដល់ថ្នាក់ហ្នឹងទេកម្ពស់500ម៉ែត្រហ្នឹងមានន័យថាកម្ពស់500ម៉ែត្រហ្នឹងមានន័យថាខ្ញុំជឿថាវាអាចហោះបានហើយកម្ពស់500ម៉ែត្រទេណាប៉ុន្តែជាក់ស្ដែងថាចម្ងាយ10គីឡូហ្នឹងខ្ញុំគិតថាវាមិនអាចហោះដល់10ទេវាហោះបានត្រឹមតែ5ទៅ5មកបើអ្នកនរគ្នាហោះដល់10គឺហោះហើយអស់ថ្មតែម្ដងអត់អាចត្រឡប់មកវិញដល់កន្លែងទេអានោះតាមខ្ញុំគិតទេណាព្រោះដោយសារតែគេដាក់10គីឡូវាត្រូវហើយតែទៅមកគឺទៅ5មក5ហើយនេះគឺយើងបកមកវិញគឺតាមពិតទៅដ្រូននេះគឺខ្ញុំនៅពីក្រោមហើយអញ្ចឹងហួសខ្ញុំហើយហួសកន្លែងខ្ញុំនៅហើយអញ្ចឹងនេះហោះមកស្ទឹងហើយព្រោះចម្ងាយពីខ្ញុំប្រហែលជា1គីឡូគឺមានស្ទឹងដោយសារផ្ទះខ្ញុំហើយនឹងស្ទឹងប្រហែលជា1គីឡូដីទេប៉ុន្តែហោះដ្រូនវាមិនអាចច្រើននាទីទេអ្នកនរគ្នាដូចខ្ញុំប្រាប់អញ្ចឹងគឺ sport mode វាល្បឿនវាលឿនអញ្ចឹងហោះមកវឹបគឺលឿនតែម្ដងហើយខ្ញុំ recommend ឲ្យអ្នកលេងថ្មីកុំលេង sport mode អីបាទអញ្ចឹងនេះគឺជាវីដេអូកាត់មកវិញបាទនេះគឺខ្ញុំចុចប៊ូតុង return home អញ្ចឹងដោយសារមុនហ្នឹងពេលខ្ញុំហោះដល់កន្លែងស្ទឹងហ្នឹងគឺខ្ញុំចុចផ្ដាច់ record ហើយដល់ពេលខ្ញុំចុចហៅមកផ្ទះវិញហ្នឹងខ្ញុំភ្លេច record ដល់តែមកពាក់កណ្ដាលផ្លូវហើយទើបតែខ្ញុំហៅបាទទើបតែខ្ញុំ record អញ្ចឹងអ្នកនរគ្នាបាទអញ្ចឹងឥឡូវយើងហោះមកដល់ទីតាំងដើមហើយប៉ុន្តែខ្ញុំនេះវានៅពីលើខ្ញុំអញ្ចឹងវានៅកម្ពស់ខ្ពស់ឡើយទេតិចទៀតវានឹងធ្វើការទម្លាក់ខ្លួនចុះកម្ពស់វាក្បែរ300ម៉ែត្រហើយរយៈពេលដែលពេលវេលាដែលខ្ញុំហោះហ្នឹងគឺថ្ងៃរសៀលម៉ោង3គឺឃើញថាខ្យល់ខ្លាំងយកទៅមែនទែនប៉ុន្តែសកម្មភាពថតចាប់យកផ្ដិតយករូបភាពក៏ដូចជាវីដេអូជូនយើងហ្នឹងគឺ smooth កប់សេរីតែម្ដងគឺអត់មានរង្គើអត់មានអីរំខានដល់យើងទេបាទពពួក DJI គឺអេមខប់សេរីចឹងឯងមិនថាសេរីណាទេហើយពពួក Mini 3ឡើងទៅវាភាពអស្ចារ្យរបស់វាគឺបវល់កាមេរ៉ាបញ្ឈរ lens ក៏បានផ្ដេកក៏បានហើយប្លង់ដែលខ្ញុំថតនេះគឺប្លង់ផ្ដេកអញ្ចឹងអ្នកនរគ្នាឃើញហើយគឺវាធ្វើការទម្លាក់ខ្លួនចុះហើយវីដេអូរបស់ខ្ញុំគឺវាអត់មានអីវែងទេអ្នកនរគ្នាគឺខ្ញុំព្យាយាមកាត់ចោលខ្លះដើម្បីឲ្យឆាប់ដល់ទីបញ្ចប់នៃវីដេអូរបស់ខ្ញុំហើយក្នុងការផលិតវីដេអូរបស់ខ្ញុំអ្នកនរគ្នាតាមដានដឹងហើយមានតែវីដេអូការថតសកម្មភាពជុំវិញផ្ទះក៏ដូចជាសកម្មភាពប្រចាំថ្ងៃជាមួយនឹងសកម្មភាពដែលផ្ដិតយករូបភាពចេញពីដ្រូនរបស់ខ្ញុំនឹងតែម្ដងអ្នកនរគ្នាគឺមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណច្រើនសម្រាប់បងប្អូនដែលទស្សនាកន្លងមកហើយក៏សូមអរគុណសម្រាប់អ្នក Subscribe ផងដែរអ្នកនរគ្នាហើយសម្រាប់អ្នកទស្សនាថ្មីដែលមិនទាន់បាន Subscribe កុំភ្លេចចុច Subscribe ម្នាក់មួយខ្ញុំនឹងធ្វើការចេញវីដេអូថ្មីទាក់ទងការចែកទេសក្នុងការប្រើប្រាស់ដ្រូនផងដែរសម្រាប់បងប្អូនថ្មីហើយសម្រាប់ខ្ញុំក៏ថ្មីដែរដោយសារតែដ្រូនខ្ញុំទុំតែប្រើទេលើកទី1ឯងដំបូងលើកទី1របស់ខ្ញុំដំបូងមុនប្រើ DJI នេះខ្ញុំប្រើប្រភេទរៀនលេងអត់មាន gimbal ទេប៉ុន្តែលើកនេះចាប់ផ្ដើមប្រើប្រភេទមាន gimbal ដែលអាចផលិតវីដេអូបានអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេវីដេអូរបស់ខ្ញុំគឺដល់ទីបញ្ចប់ហើយគឺការចុះចតហ្នឹងគឺខ្ញុំអត់មានការបញ្ជាអីថែមទេគឺចុះដោយសុវត្ថិភាពអញ្ចឹងខ្ញុំក៏សូមបញ្ចប់ត្រឹមនឹងបងប្អូនអរគ្នាបាទយើងនឹងជួបគ្នាក្នុងវីដេអូក្រោយបាយបាយបងប្អូន